វាសួរពងម៉ែបងប្អូនអ្នកនេះសូមស្វាគមន៍មកកាន់ Channel ច័ន្ទតារាលោកឡានបាទថ្ងៃនេះមានឡានប្រភេទ Starlet ឆ្នាំ991បាទមកចែកជូនបងប្អូនបាទសម្រាប់បងបងពូមីងលោកអ៊ំលោកជ័យលោកតាដែលគាត់ចង់បានយកទៅឡានសម្រាប់ដឹកតំណែងដឹកតែតំណែងទេព្រោះឡាននេះដកអីចេញអស់ហើយគឺលក់តាំងអញ្ចឹងតែម្ដងណាអញ្ចឹងជូនវីដេអូមួយនេះគឺជូនព័ត៌មានសម្រាប់បងបងពុកម៉ែពូមីងដែលគាត់ចង់បានឡានប្រភេទដឹកអីវ៉ាន់ដឹកតំណែងតែម្ដងគឺឡានហ្នឹងដោះតែដល់ចាញ់ទេអញ្ចឹងឆ្នាំវា99ពណ៌សដាក់លើខ្ញុំពេញនេះហើយសាផ្លុនផ្លូវអីសម្រាប់ក្ប្លែអស់ហើយបាទបងផ្លុនផ្លូវឈៀកអីរួចរាល់អស់ហើយនេះបងប្អូនមើលណាហ្នឹងគ្រប់តែម្ដងបាទឡានសម្រាប់ដឹកណាអញ្ចឹងជូនដល់បងបងគាត់យកទៅដឹកអីវ៉ាន់ដឹកតំណែងណាគឺត្រូវហើយតម្លៃគឺសមរម្យមែនតើខ្ញុំដាក់នៅលើហ្នឹងនៃចំណងជើងវីដេអូខ្ញុំហ្នឹងអញ្ចឹងឥឡូវខ្ញុំនឹងឡាយលម្អិតជូនដល់ពុកម៉ែពូមីងយាយតាបងបងដែលគាត់នៅឆ្ងាយហើយកំពុងតែពិបាកស្វែងរកឡានណាឥឡូវមានហើយចង់បានឡានសម្រាប់ដឹកហ្នឹងគឺត្រូវហើយគឺដោះអីដោះអីហើយអស់តែម្ដងណាបងប្អូនមាននិយាយទៅសម្រាប់តែដឹកហ្មងបាទអូខេឥឡូវដូចបងប្អូនកំពុងឃើញស្រាប់នេះឃើញហើយបាទមិនមែនសម្រាប់ដឹកមនុស្សទេបាទយកទៅដឹកអីវ៉ាន់រកស៊ីណាអីវ៉ាន់អីក៏ដោយបងប្អូនយកទៅគឺដាំងតែដឹកទេណាឡាននេះអីដោះអីដោះអីចាញ់ហើយលក់តែអញ្ចឹងមកលក់តែអញ្ចឹងបាទដោះឲ្យមើលអាហារបងតែអស់សិនបាទកុំឲ្យបងប្អូនណាចំអីមកឃើញតឡានអត់ខាងក្នុងអត់ឃើញមានដាក់អីដាក់អីបាទគឺឡានសម្រាប់តែប្រភេទដឹកគឺយើងរៀបចំមកគឺមកយើងទិញមកគឺសម្រាប់តែដឹកណាបងប្អូនគេរៀបចំដូច design ហើយដកអីដកអីលក្ខណៈឲ្យវាទៅឡានយើងដឹកវិញហើយ starter នេះឆ្នាំ99ហ្នឹងហើយហើយតម្លៃវាខ្ញុំដាក់នៅខាងលើចំណងជើងវីដេអូហើយលេខទូរស័ព្ទមាន3ខ្សែណាបងប្អូនឆែកមើលទៅហើយតម្លៃថ្លៃណូខ្ញុំដាក់នៅហ្នឹងដែរបងប្អូនពេញចិត្តមកមើលផ្ទាល់ហើយចាំចរចាចោះបានតិចតួចទៀតណាហ្នឹងហើយយើងនិយាយគ្នាចឹងបាទអញ្ចឹងបងប្អូនមើលអាហាយសិនណាមើលអាហាយតឡានហ្នឹងវាយ៉ាងម៉េចមើលឲ្យពេញភ្នែកពេញប្រាណសិនបាទពេញចិត្តពេញបេះដូង 50-60% សិនចាំមកមើលផ្ទាល់បន្ថែមទៀតឥឡូវនេះបងអូនឡាយសុំឡាយជូនឲ្យបងបងមើលអាហាយពីតឡានខាងក្នុងខាងក្រៅពីអីចឹងអាហាយសិនទៅបាទបាទខាងតាបឡូវាមានម៉ាស៊ីនបញ្ជាក់អីអត់លេខអីគឺវាណាស្តាននេះគឺលេខដៃបងប្អូនណាលេខដៃណាហ្នឹងហើយបញ្ជាក់ហើយបងប្អូនអញ្ចឹងបងប្អូនពុកមីពុកម៉ែអ៊ំពូមីងយាយតាមើលហើយតែគាត់លក្ខណៈយកទៅតម្រូវការដឹកតំណែងដឹកវ៉ែវ៉ាន់រកស៊ីដឹកចិញ្ចោចំការដឹកអីផ្សេងផ្សេងណាបងប្អូនអាចយកអាឡាននេះទៅវាតម្លៃសមរម្យបាទស័ក្តិសមនឹងបងបងបាទតែគាត់តម្រូវការបែបហ្នឹងណាអញ្ចឹងឲ្យបងប្អូនសុំឡាយឲ្យអស់ឡាយមកជុំសិតក្នុងក្រៅឲ្យបងប្អូនចំណេញពេលវេលាក្នុងការដើរមើលឡានព្រោះឲ្យយើងមិនចេះតែដើរមើលទេវាពិបាកដែរបាទបងប្អូនមើលតាមតែខ្ញុំឡាយហ្នឹងទៅឥឡូវពីខ្ញុំតែងតែរកឡានល្អល្អឲ្យបានស្រួលបងប្អូនគាត់ចំណេញពេលបាទអញ្ចឹងស្លាកលេខវាខ្ពស់ដែរ 2x 72 អសដែរស្លាកលេខឡាន99ឯស្លាកលេខអស់តោះដែរបាទ
ឡើយខ្ញុំបើកមើលខាងក្រុងខាងក្នុងគៀនហ្នឹងស័កសមមកទិញហ្នឹងខ្ញុំតលេងមែនតើដកអីចឹងដាក់ឲ្យវ៉ាន់មកហឹងហ្មងបាទវានៅស្អាតទៀតណាឡានវាមិនមែនថាអញ្ចឹងឡាននៅសំរុំមែនតើណាជួសតិចតួចតិចតួចមិនខានឡានវានៅបងប្អូនយកប្រះរកស៊ីទៅវាហ្មងហ្មងបាទខ្នាតតូចបាទខ្នាតតូចយ៉ាងដឹកស្រួលដែរតម្លៃវិញសំរុំឯងបងប្អូនណាអត់កាត់ខ្ពស់ពោះទេបាទចាំបងប្អូនមើលឲ្យយឺតយឺតជាមួយខ្ញុំដែរបាទពីសម្រាប់នៃឡាន Starrex ឆ្នាំ99ពណ៌សលីប្រវត្តិត្រៅបាទសលីប្រវត្តិត្រៅលេខដៃណាលេខដៃបងប្អូនហ្នឹងហើយពីនៃឡាននេះបាទអញ្ចឹងលោកបញ្ញាទេបាទបងប្អូនណារើបានឃើញឲ្យសុំរស់រាន់ណាកុំនៅរុញរាអេសអនយូសួរនាំអីបើបានឃើញហើយកំពុងតែចង់បានភ្លាមភ្លាមបងប្អូនធ្វើម៉េចម្នាក់ម្ដងមកឲ្យបានមុនគេមកតែមកក្រោយគេអត់មានឡានទេបាទយូយូបងអូនកាត់បានមួយមួយទេបាទហ្នឹងហើយឥឡូវខ្ញុំនឹងបើកឲ្យបងប្អូនមើលហើយអញ្ចឹងណាពីសម្រាប់នៃឡានហ្នឹងព្រោះយើងកុំឲ្យខាតពេលបងបងពូមីងនិយាយតាមថាគាត់នៅឆ្ងាយនៅខេត្តបាត់ដំបងសៀមរាបមកទេមានចៃប៉ៅប៉ែតក្តីអីណាបងប្អូនមើលតាមរយៈខ្ញុំធ្វើការ live នេះជូនអញ្ចឹងបងប្អូនចំណេញពេលវេលាច្រើនមែនតែនមកកុំឲ្យហត់មកទៅពេញចិត្តហើយប្រព័ន្ធយកទៅដឹកទៅបានដើម្បីបានប្រាក់ចំណូលចូលគ្រួសារវិញបាទអូខេហើយនៅមើលបាទក្រុមអ្នកអស់គ្នាណាបងប្អូនបាទបាទនេះគឺបាទខាងក្រោមឡានបាទបងប្អូនមើលទៅបាទបាទក្រោមឡានអត់មានពុកមានបុកមានប៉ះមានកាត់តយទេណាបាទមើលប៉ណ្ណឹងមើលទាំងអស់គ្នាប៉ណ្ណឹងមកខ្ញុំថាមិនចេះតែថាណាមើលហើយបងប្អូនបានឃើញទាំងអស់គ្នាណាវានៅផិនភាកបែបហ្នឹងប៉ណ្ណឹងបាទបងប្អូនមើលឲ្យប៉ណ្ណឹងទទួលយកបានចាំមកមើលទៀតបាទបាទអញ្ចឹងកង់វាបាទកង់វានៅ 70% 80% បាទកង់ដាច់ទឹកណាំឃើញថាបាន 70% ដែរ 70-80% ហ្នឹងបានហើយបាទឥឡូវយើងមើលប្លុកខាងមុខទឹកតិចបងប្អូននេះអូខេអូសាន់ឃើញឥឡូវបងប្អូនមើលខាងមុខសិនរបស់គ្នាជាមួយខ្ញុំតើមានបុកមានប៉ះពីអត់បាទអញ្ចឹងជាក់ស្ដែងយើងមើលរបស់គ្នាទៅឡានវាអត់មានបុកមានអីទេបាទនៅសភាពលក្ខណៈស្អាតដាំមកវាដាំមកវាកន្លែងបាទកន្លែងនោះវារៀងនេះបន្តិចបាទអស់លបតារៀងលបលបតិចទេអត់អីទេបាទយើងឡានប៉ិតចំណាស់នេះហើយវាតិចតូចតិចតូចជាងផុតបាទខានបងប្អូនមកមើលផ្ទាល់បន្ថែមទៀតមើលផ្ទាល់ឲ្យតេះមើលសិនមើលអីថែមថយទៀតណាបាទបាទបាទនៅអត់អីទេបាទមានបុកមានប៉ះអីទេបាទនៅស្អាតគួរសមមកវាណាមើលតាមភ្លីគៀននៅភ្លីសិនរបស់គេទេបាទ
លីសិនទេបាទមើលប្លុកម៉ាស៊ីនបាទប្លុកម៉ាស៊ីនអត់ដីទេបាទវានៅស្ងួតអត់ស្ងួតបាទស្ងួតល្អទេបាទណាស់ហើយបងប្អូនណាយើងឥឡូវយើងមើលត្រុសត្រុសបានប៉ុណ្ណឹងហើយបាទត្រុសបានប៉ុណ្ណឹងខ្លះហើយដែរគន់ផ្លូវឯកសារឈៀកអីយើងរៀបរយហើយអស់ហើយបងប្អូនយកទៅមិនបាច់ផាត់បារម្ភអីទៀតទេបាទហើយយើងមើលអាបាតក្រោមកន្លែងនេះវិញបាទបាទអូអានេះក៏ស្អាតដែរបាទស្អាតដែរសាច់ដែរជើងក្រោមវានេះវានេះមួយមួយបាទនៅស៊ីនស៊ីនរបស់វាទេបាទលេខកូនបាទខ្ញុំមើលបាទចក់វានេះបាទនៅលេខកូនស៊ីនស៊ីនរបស់វាបានន័យថាអត់ទាន់មានការផ្លាស់ប្ដូរទេបាទហ្នឹងហើយអញ្ចឹងសង្ឃឹមថាវីដេអូនេះមួយនេះបានជូនផ្ញើជូនដល់បងប្អូនពុកម៉ែពូមីងយាយតាដែលនៅកំពង់ស្វាយរកឡានប្រភេទស្វារិចឆ្នាំ99ពណ៌សគាត់យកទៅលក្ខណៈដឹកទំនិញដឹកអីវ៉ៃអវ៉ាន់ណាព្រួយឡានយើងដោះអត់មានស្អីមានតែប៉ុណ្្នឹងទេណាបងប្អូនហ្នឹងហើយអញ្ចឹងសង្ឃឹមថាបងប្អូនមើលហើយបើសិនជាកំពុងតែត្រូវការឡានប្រភេទស្តារិចបែបហ្នឹងដូចតែខ្ញុំបានបង្ហាញត្រូវចិត្តប៉ុណ្្នឹងស្វាញ់ប៉ុណ្្នឹងចាំមកកុំឲ្យមកខកជើងខកប្រាណណាបងប្អូនអត់ចង់ខាតពេលអត់ចង់ឲ្យបងប្អូនខាតចិត្តខាតខកចិត្តហើយពេលវេលាច្រើនទេខ្ញុំចង់ឲ្យបងប្អូនមើលឲ្យតាមដានមួយឆ្នាំអស់សិនមើលថាមើលទៅបាន 70% 80% ក្នុងចិត្តស្រឡាញ់ប៉ុណ្ណឹងហើយចាំមកណាមកឲ្យកន្លែងខ្លៃស្នូយើងចង់បាច់ធ្វើទៀតអូខេអញ្ចឹងបងប្អូនមកពីឆ្ងាយក៏ដោយគឺអត់ខាតជើងទៅវិញបើកឡានទៅអូខេបាទអញ្ចឹងបើសិនបងបងអត់ដែរតន់ Subscribe Channel ទេ Subscribe ចុចសញ្ញា Subscribe Channel មួយទៅហើយចុចសញ្ញាកណ្ដឹងមួយផងបងប្អូននឹងទទួលបានព័ត៌មានការលុបឡានរបស់ខ្ញុំរាល់ថ្ងៃបាទអញ្ចឹងអត់មានអីទៀតទេបងប្អូនខ្ញុំសូមជម្រាបលាជួបគ្នាជាមួយខ្ញុំនៅវីដេអូថ្មីក្រោយៗទៀតបាយបាយ